ដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះពី SARORN DGN ក៏មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកទាំងអស់គ្នាបាទអូខេថ្ងៃនេះគឺខ្ញុំសូមបង្ហាញអំពីរបៀបដាក់ម៉ោងរោបាទដាក់ម៉ោងរោនៅលើទូរស័ព្ទ iPhone ម្ដងណាអ្នកទាំងអស់គ្នាអញ្ចឹងថាតើរបៀបដាក់ម៉ោងរោនេះគេធ្វើដោយរបៀបណាអ្នកនរនេះសូមចូលទៅតាមដានជាមួយនឹង SARORN DGN អ្នកនរគ្នាបាទអូខេអ្នកនរនេះសូមចុចទៅលើពាក្យថា clock នេះណាអ្នកនរនេះស្វែងរកពាក្យថា clock នៅលើ iPhone ហ្នឹងមកយើងចុចលើវាបាទបន្ទាប់មកវាមានច្រើនវាមាន world clock វាមាន alarm វាមាន bedtime មាន stopwatch ហើយមាន timer អញ្ចឹងអ្វីដែលយើងត្រូវយកគឺយើងកន្លែងនេះ alarm នេះអូខេយើងចុចមកវាអត់មានអីទាំងអស់ណាវាអត់មានអីទាំងអស់អញ្ចឹងយើងចុចកន្លែងនេះកន្លែងសញ្ញាលេខបូកខាងលើនេះអ្នកនរនេះមើលទៅបាទយើងចុចមកហើយបន្តមកទៀតយើងកំណត់ម៉ោងណាយើងកំណត់ម៉ោងឥឡូវយើងម៉ោង9 នាទីណាអូខេឥឡូវយើងដាក់ថា9 នាទីមកណាអូខេហើយបន្តមកទៀតនេះយើងមាន set repeat ហ្នឹងហើយអូខេយើងដាក់ថា never ចឹងក៏បានដែរណាយើងមិនចាំ set តាមថ្ងៃទេណា back វិញមកហើយនឹងlabel នេះអូខេអាហ្នឹងយើងមិនដាក់យើងដាក់ហ្នឹងក៏បានដែរណាហើយ sound នេះយើងចង់ផ្លាស់ប្ដូរក៏បានបាទចឹងក៏បានយើងដាក់ default ក៏បានយើងដាក់នេះក៏បានអូខេឥឡូវយើងដាក់ខាងនេះចុះបាទ back វិញណាអូខេអញ្ចឹងតម្រាំទៅខ្ញុំបានសេរីរួចរាល់ហើយកន្លែងនេះ snot នេះយើងត្រូវបើកជានិចណាអូខេកុំបិទយើងបើកមកឥឡូវនេះវាម៉ោង9 នាទីហើយអញ្ចឹងឥឡូវយើងដាក់9 នាទីចុះណាអូខេ9 នាទីបន្ទាប់មកអ្នកនរនេះចុច save នៅខាងលើបាទនេះហើយបន្តមកទៀតយើងចុចទៅ home ចាស់ណាអូខេយើងចុចទៅ home ចាំមើលថាតើវាដល់9 នាទីហ្នឹងវារោឬក៏អត់ណាអ្នកនរនេះបាទសូមរងចាំបន្តិចទៅវាដល់ហើយ9 នាទីចាំបន្តិចទៅបាទហើយជ្រាបក្នុងឱកាសនេះផងដែរអ្នកនរសូមជួយ share នៅវីដេអូនេះម្នាក់មួយផងណាដើម្បីជាការចែករំលែកបាទនេះគឺវាដល់ហើយ9 នាទីណា9 នាទីគឺវារោតែម្ដងអ្នកនរបាទអូខេនេះឃើញទេបាទ9 នាទីគឺវារោហើយអូខេអញ្ចឹងគឺរបៀបនៃការដាក់ម៉ោងរោនៅលើទូរស័ព្ទ iPhone នេះតាមពិតមុខងារហ្នឹងគឺងាយស្រួលទេប៉ុន្តែគាត់ថាបងប្អូនខ្លះដែលគាត់និយមលេង iPhone ណារំប្រើប្រាស់នៅទូរស័ព្ទ iPhone គាត់អត់ចេះដាក់របៀបដាក់ម៉ោងរោដូចថាគាត់ប្រញាប់ធ្វើការអញ្ចឹងណាបាទគាត់ប្រញាប់ធ្វើការហើយគាត់មិនដឹងថាដាក់បើដល់របៀបណាអញ្ចឹងអ្នកនរនេះមើលទៅក្នុងវីដេអូនេះហើយគឺអ្នកនរនេះនឹងអាចចេះប្រើប្រាស់នៅម៉ោងតាមទូរស័ព្ទ iPhone តែម្ដងបាទអញ្ចឹងពីរបៀបដាក់ម៉ោងរោនៅលើទូរស័ព្ទ iPhone នេះក៏មានតែប៉ុណ្្នឹងណាអ្នកនរនេះសូមជួយ share ម្នាក់មួយផងហើយជួយចុច subscribe ទៅលើ channel SARORN DGN នេះម្នាក់មួយផងដើម្បីជាការចែករំលែកណាដល់បងប្អូនយើងផ្សេងទៀតហើយកុំភ្លេចដាក់សញ្ញាចុចទៅលើសញ្ញារូបកណ្ដឹងណាដើម្បីទទួលបាននៅវីដេអូថ្មីមុនគេបាទសូមអរគុណ